លើកបេះមកលួយយាយលើកបេះមកលួយចាជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើវីដេអូដែលខ្ញុំឡើងបេះម្លូអីឲ្យខ្ញុំណាហ្នឹងហើយខ្ញុំឡើងបេះម្លូហ្នឹងមិនមែនឡើងអត់មានចតាទេអ្នកនរគ្នាខ្ញុំឡើងនឹងមានចតាចតាដែកខាងមុខណាអត់ដូចចំណិនពូខ្ញុំឬក៏បងខ្ញុំទេពីមុនឡើងបេះម្លូអីអីយាយដែលនៅតាមដើមឡានហ្នឹងគឺបើគាត់អត់បាក់មានចតាទេគាត់គ្រាន់តែយកជើងចង់នឹងខ្សែទៅគាត់គៀវឡើងទៅបានតែឥឡូវខុសគ្នាបងបើឲ្យខ្ញុំធ្វើចឹងប្រហែលជាធ្លាក់មកវិញហើយនឹងមើលកម្ពស់ឡើងឡើងណាម្លូនឹងវាតង់ដើមដូងអញ្ចឹងខ្ញុំអាចដាក់ចដើនឹងតង់ទៅលើបានតែរៀងញិញឿតិចហើយធម្មតាខ្ញុំមិនដែលអានទៅទីទួលខ្ពស់ទេពេលទៅអាទួលខ្ពស់ឡើងតាមចដើចឹងម្ដងរៀងញឿពេលញឿចឹងទៅកាន់កាមេរ៉ាវិញញឿដែរប៉ុន្តែម្លូនឹងដោយសារតែតឡើងកម្ពស់នឹងបានវាអាចញ៉ាំបានបើនៅខាងក្រោមហ្នឹងវាអាចថាវាមានសត្វឬក៏ធលីអីវាប៉ះធ្វើឲ្យអាស្លឹកម្លូហ្នឹងយើងញ៉ាំអត់បានទេនិយាយទៅគឺស្លឹកម្លូវាអត់ស្អាតអញ្ចឹងយើងយកញ៉ាំអត់បានបើចង់ញ៉ាំតតែឡើងតបេះនៅផ្នែកខាងលើកម្ពស់ប្រហែលជា1ម៉ែត្រអីអានឹងគឺស្លឹកម្លូស្អាតញ៉ាំបាននិយាយចំទៅនៅក្នុងផ្ទះហ្នឹងគឺមានតែយាយខ្ញុំនេះដែលញ៉ាំម្លូក្រៅពីហ្នឹងក៏មានណាគេចេះញ៉ាំទេព្រោះបើខ្ញុំចូលចិត្តផឹកកាហ្វេហ្នឹងហើយឡើងតាខាងលើនឹងបានបន្តិចយ៉ាងអស់គ្នាខ្ញុំចោះមកវិញដោយសារតែអាដើមនឹងវាអត់សូវមានស្លឹកដូចដើមមួយទៀតទូទៅស្លឹកម្លូដែលតอมនឹងដើមឡារបស់យាយខ្ញុំនឹងវាសម្បូរស្លឹកជាងវារីកស្គុះស្គាយនិយាយទៅឲ្យតែតោងមួយដើមឡាវាមានជីវជាតិច្រើនជាជាងតោងមួយដើមដូងដោយសារដើមឡាទូចអញ្ចឹងជីវជាតិវាមិនសូវជាត្រូវការច្រើនដូចដើមដូងចឹងនៅពេលដែលស្លឹកម្លូនឹងតតងជុំវាទៅឬវាអាចស្រូបយកបានជីវជាតិស្មើគ្នាអ្នកទាំងអស់គ្នាអាចមើលស្លឹកម្លូនឹងបានណានឹងឥឡូវខ្ញុំឡើងទៅដើមមួយទៀតឡើងជាដើមមួយដោយសារផេះខ្លាច់ធ្លាក់ដល់ពេលឡើងទៅនឹងគឺញឿដែរអ្នកទាំងអស់គ្នាមើលតាសកម្មភាពដែលខ្ញុំកាន់កាមេរ៉ានឹងក៏ដឹងដែរគឺរៀងញ័រហើយឥឡូវកំពុងតែបេះបដើដាក់ថង់បដើនិយាយទៅខ្ញុំពាក់អាវនឹងមានលាវដែរប៉ុន្តែលាវនឹងវាតាក់ថង់អត់បានអញ្ចឹងមានតែយកថង់នឹងយកដៃថង់សោកក្នុងដៃខ្លួនឯងដើម្បីបេះម្លូឲ្យដាក់នឹងតែម្ដងបើបេះតលាក់យើងពិបាករើសឬក៏រើសអត់អស់អញ្ចឹងណាអញ្ចឹងបេះបដើច្រកថង់បដើហើយយាយថាកាច់ធ្វើម៉េចអីមកទាំងតងកុំទុកតងលើនឹងបើទុកតងលើនឹងវាធ្វើឲ្យស្វិតដើមវាភ្លុះស្លឹកវាក្រោយគឺវាអត់ល្អអត់មានថាស្រស់បៃតងដូចឥឡូវអញ្ចឹងក៏មានធ្វើតាមគាត់ថាឲ្យបេះធ្វើម៉េចមកប្លុកដែលខ្ញុំឡើងនឹងគឺបេះឲ្យអស់មកដើម្បីយកអាស្លឹកម្លូនឹងទៅរៀបបាយធ្វើបីសីនៅថ្ងៃឡើងផ្ទះមីងនឹងឯងអ្នកទាំងអស់គ្នាហ្នឹងហើយអាចមើលបានណាហើយឡើយខ្ញុំគឺកំពុងតែប្រញាប់បេះមែនទែននិយាយទៅមកពេញមួយថ្ងៃហ្នឹងគឺរៀងរវល់តិចទេអត់រវល់ច្រើនទេគាត់ថានឹងគឺយាយគាត់ឲ្យមកបេះអញ្ចឹងគឺត្រូវតែឡើងបេះនឹងឯងតើបើជាយាយឲ្យធ្វើអីគឺធ្វើនឹងនិយាយលេងទីអ្នកនរគ្នាដោយសារតែថ្ងៃហ្នឹងប៉ះថ្ងៃខ្ញុំសម្រាប់ដែរក៏ខ្ញុំមកជួយគាត់តែអញ្ចឹងទៅដើមម្លូម្ដើមហ្នឹងគឺវាភ្លុះស្លឹកច្រើនមែនទែនដូចអ្នកទាំងអស់គ្នាមើលឃើញជាក់ស្ដែងណាគឺខ្ញុំបេះហើយបេះទៀតបេះហើយបេះទៀតគឺវានៅតែអត់ទាន់លលះមានន័យថាបេះអស់ច្រើនហើយប៉ុន្តែនៅតែមើលឃើញស្លឹកម្លូច្រើនពេញនឹងទៀតព្រោះអីខែហ្នឹងគឺចុងឆ្នាំដែរហើយអញ្ចឹងគេហៅថាវានៅរៀងចុងខែភាសាអញ្ចឹងនៅខែភាសាធម្មតាទេសំណើមហើយនឹងអាកាសធាតុវាអំណោយផលដល់រុក្ខជាតិផ្សេងនៅតាមជនបទអញ្ចឹងគឺវាមានជីវជាតិច្រើនហើយលូតលាស់វាឆាប់លាស់បានលឿនមួយទៀតអាចថាដល់វគ្គដែលប្រមូលផលដែរហើយប៉ុន្តែម្លូយាយរបស់ខ្ញុំនឹងគឺមិនដែលបានយកទៅលក់លើទីផ្សារអីទេអ្នកនរគ្នាដូចខ្ញុំប្រាប់ពីដើមអញ្ចឹងគឺបានមកហូបហើយឃើញអញ្ចឹងមែនប៉ុន្តែដោយសារតែយាយរបស់ខ្ញុំគាត់ហូបជាប្រចាំអញ្ចឹងបើគាត់ហូបរាល់ថ្ងៃមួយថ្ងៃគាត់ញ៉ាំ2ឬក៏3ដងអីគឺបានតែមកសម្រាប់ញ៉ាំនឹងឯងបើថាអ្នកដែលមិនចេះញ៉ាំអីអូខេឃើញស្លឹកច្រើនអញ្ចឹងយើងអាច ថាបេះយកទៅលក់អីចឹងប៉ុន្តែបើសម្រាប់អ្នកដែលគិតចូលចិត្តញ៉ាំគឺអាចថាមកទុកញ៉ាំបានខ្លួនឯងមិនអាចថាសល់អីយកទៅលក់លើទីផ្សារអីហ្នឹងឯងនៅពេលដែលខ្ញុំកំពុងបេះស្លឹកម្លូអីយាយខ្ញុំហ្នឹងស្រាប់តែលឺអាចារ្យហៅយាយខ្ញុំឲ្យឆាប់ទៅផ្ទះមីងនិយាយទៅផ្ទះមីងនិងផ្ទះយាយគឺនៅជិតគ្នាទេយើងដើរថា5នាទីឬ10នាទីអីគឺដល់ហើយអញ្ចឹងយាយឮតាអាចារ្យហៅអីក៏ថាបេះលឿនឡើងមកអាចារ្យបញ្ញាប់យកម្លូទៅរៀបដាក់ថាហើយលឿនឡើងហើយខ្ញុំឯនេះបញ្ញាប់តែបញ្ញាប់ជើងតាមនឹងដែរព្រោះអីទៅពេលដែលខ្ញុំបេះម្លូហើយគឺខ្ញុំនឹងឯងអ្នកដប់យាយទៅផ្ទះមីងនិយាយថាពីស្លឹកម្លូនឹងគឺទៅបើខំបេះបណ្ណាក៏ខ្ញុំមើលទៅនៅតែឃើញច្រើនអ្នកនរគ្នាឃើញច្រើនតតែខ្ញុំប្រាប់យាយថាយាយអូយាយមើលក្នុងថង់ហើយខ្ញុំបេះបានលងច្រើនតែលើកម្លូវាដូចអត់លលះទៅណានៅតែច្រើនតដែរនឹងហើយអាពេលដែលខ្ញុំកំពុងតែតម្លាក់ចូលថង់ហ្នឹងមានមួយស្លឹកពីរស្លឹកនឹងវាធ្លាក់ដល់ដីដែរប៉ុន្តែ OK ទុកសិនណាអ្នកនរគ្នាចាំពេលដែលខ្ញុំចុះដល់ដីចាំរើសយកមកវិញឥឡូវវាបេះតទៀតយាយគាត់ប្រាប់ថានៅមើលអាខាងក្រោមដៃខាងក្រោមដៃហ្នឹងស្លឹកសល់ច្រើនណាស់ហើយល្អល្អបេះអស់មកហើយឲ្យខ្ញុំអត់បេះមកលោកមកមុំថាមកលាតដៃបេះបានហ្នឹងគឺបេះអស់មកបើថាបេះនៅម្ដុំខ្ញុំនឹងអស់ហើយចាំយើងសេរីកម្មចតើទៅអាផ្នែកមួយទៀតអញ្ចឹងគឺខ្ញុំខំប្រឹងបេះមែនទែនហើយប្រញាប់ដៃប្រញាប់ជើងដែរអ្នកនរគ្នាឥឡូវម៉ោង1ជាងហើយជិត2ហើយគឺអត់ទាន់បានទៅផ្ទះមីងទេអញ្ចឹងមានតែប្រញាប់បេះឲ្យរុះរាន់ធ្វើម៉េចឲ្យឆាប់ទៅដល់ខ្ញុំបានយកលើកម្លូដាក់ក្នុងថង់ឲ្យអ្នកនរគ្នាឥឡូវយូរឲ្យយាយមើលខ្ញុំសួរយាយថាយាយប៉ុណ្ណេះបានអត់យាយថានៅទេបេះទៀតបេះទៀតអញ្ចឹងបេះតទៀតធ្វើម៉េចដែលយាយក៏ថា OK ប៉ុណ្ណោះគាត់អាចយកទៅបានខ្ញុំយើងចោះបើគាត់និយាយប្រាប់ថានៅមិនទាន់គ្រប់ទេគឺត្រូវតែបេះធ្វើម៉េចឲ្យគ្រប់តាមចំនួននឹងដូចអ្នកទាំងអស់គ្នាបានឃើញហើយខ្ញុំបានតម្លាក់ថង់ឲ្យយាយខ្ញុំមើលមុននេះគាត់ថាអូយតិចម្លេះបេះទៀតមកប៉ុណ្ណឹងគឺប្រើអត់គ្រប់ទេអញ្ចឹងគឺមានតែខ្ញុំយកថង់ពីគាត់ឲ្យបេះដាក់ថែមទៀតនឹងឯងនិយាយទៅគឺខំប្រឡេះឲ្យធ្វើម៉េចបេះឲ្យឆាប់បានច្រើនអារម្មណ៍នេះគឺអន្ទះសាចង់បានឆាប់ទៅផ្ទះមីងចង់តែឃើញតែផ្ទះធ្វើឲ្យនឹងគេរៀបមិនអីមិនហើយណាមួយធ្វើមិនធំដុំទេអ្នកទាំងអស់គ្នាដោយសារតែបរិបទយើងឥឡូវគឺមិនសូវល្អអញ្ចឹងគឺធ្វើជាលក្ខណៈគ្រួសារបងប្អូនទេទៅតែបងប្អូនទេអត់មានថាភ្ញៀវមកពីណាច្រើនអីធំដុំទេហើយបើថាចាក់ភ្លេងចាក់បទចម្រៀងអីគេថាដាក់បាសនឹងហើយនៅខាងខ្ញុំឯនេះគេធ្វើអីមួយគេហៅថាគេដាក់បាសបាសហ្នឹងគឺមិនចាក់ជាលឺទេអ្នកនរគ្នាអាចថាលឺពីផ្ទះមីងទៅផ្ទះយាយអីនឹងឯងទៅលឺថាប្រហែលជា5គីឡូហេមិនដល់5គីឡូទេប្រហែលជា2 3គីឡូ4ជ្រុងអីនឹងឯងនិយាយទៅបេះឡើងបែកញើសហើយមើលមុខក៏មើលញើសលើមុខខ្ញុំគឺសុទ្ធតែញើសហើយបដិញ្ញាចិត្តថាបេះទៀតបេះធ្វើម៉េចឲ្យគ្រប់និយាយទៅខ្ញុំនេះជាអ្នកក្លាហានមិនក្លាហានខ្លាំងទេគឺអ្នកក្លាហានតិចតួចនិយាយទៅអាការងារដែលទីទួលខ្ពស់ហ្នឹងទៅបីជាខ្លាចញិញញឿប៉ុណ្ណាក៏ក្លាហាននឹងឡើងទៅដែរដោយសារតែខ្ញុំបេះមកសន្ទុះធំហើយឥឡូវកំពុងតែស្រឡឹងមើលទៅបែកខាងណាទៀតដែលថាគួរតែត្រូវបេះបន្ថែមឲ្យឆាប់គ្រប់អញ្ចឹងនៅខាងមុខខ្ញុំនេះវានៅពី3ស្លឹកទៀតហើយនៅខាងឆ្វេងដៃនៅបែកខាងលើតិចទៀតហ្នឹងគឺវានៅច្រើនអញ្ចឹងមានតែត្រូវឡើងទៅមកកម្មទៀតនឹងឯងអាចបេះបាននិយាយទៅវានៅខ្ពស់ពេកចាហ៊ានងើយឯងខ្លាចលោផ្ងាក់ក្រោយខ្លាចដែរអ្នកទាំងអស់គ្នាហ្នឹងហើយនេះ action របស់ខ្ញុំណានេះមើលកម្ពស់ពីទីដែលខ្ញុំឈរទៅក្រោមវាខ្ពស់ល្មមវាមិនជាធ្វើឲ្យយើងផិតភ័យណាស់ណាទេនឹងគឺខ្ញុំអោនមកបេះនៅខាងក្រោមទៀតដោយសារមើលទៅអាស្លឹកខាងក្រោមនេះវានៅសល់រាងក្រៅគ្រាន់ដែរអញ្ចឹងយើងអាចថាបេះផ្សំគ្នាតិចតួចបេះខាងផ្នែកខាងលើផងហើយផ្នែកខាងក្រោមផងធ្វើម៉េចឲ្យវាឆាប់បានច្រើនឥឡូវខ្ញុំមើលខាងថង់ម្ដងទៀតណាមើលទៅវាអាចថារាងច្រើនជាងមុនហើយអញ្ចឹងគិតថាប៉ុណ្ណឹងគឺយើងអាចបេះទៅបានហើយហើយខ្ញុំហៅយាយសួរយាយអើយបេះប៉ុណ្ណេះបានគ្រប់អត់គេថាសរោតខ្លួនចុះមកក្រោមមកហើយបេះមើលអាតាមក្រោមហ្នឹង មើលបេះពី3ស្លឹកទៀតមកអីកុំឲ្យចោះមកខាតបេះបដើហើយសរោតចោះបដើណាមួយអាតាមនៅផ្លូវចោះមកហ្នឹងអាទៀតគាល់ហ្នឹងវាមានស្លឹកល្អល្អដែរអញ្ចឹងស្ដាយកុំឲ្យថាឃើញយើងបេះលលឹះតាមកញ្ចប់មកកញ្ចប់ណាវាអត់មើលទៅបើយើងបេះបេះហើយវាអស់មួយផ្នែកមួយរះដោយសារតែម្លូនឹងខ្ញុំបេះបានច្រើនដែរហើយអញ្ចឹងគឺខ្ញុំត្រូវចោះទៅក្រោមវិញស្រូតខ្លួនមួយមួយនឹងនិយាយថានោះអាមកនោះមកស្លឹកទៀតនោះជ្រុះហើយខ្ញុំមើលទៅឃើញពីរនោះមកស្លឹកទៀតអញ្ចឹងត្រូវមួយទៀតយកមកដាក់ថង់កុំឲ្យខាតហ្នឹងហើយហើយយាយខ្ញុំនឹងអ្នកកាន់ម្លូដែរទៅ។